ប្រាសាទបន្ទាយក្តីមានប្រវត្តិសាស្ត្រសង្ខេបដូចខាងក្រោមសម័យកសាងប្រហែលចុងសតវត្សទី12ដល់ដើមសតវត្សទី13ប្រហែលក្នុងរជ្ជកាលឆ្នាំគ្រិស្តសករាជ1181-1218កសាងដោយព្រះបាទជ័យវរ្ម័នទី7ជាព្រះមហាក្សត្រខ្មែរដ៏ល្បីល្បាញដែលកសាងប្រាសាទនិងស្ថាបត្យកម្មពុទ្ធសាសនាច្រើនឧទ្ទិសដល់ព្រះពុទ្ធសាសនាមហាយានជាពិសេសទាក់ទងនឹងព្រះពុទ្ធនិងព្រះពោធិសត្វបន្ទាយក្តីមានន័យថាបន្ទាយនៃបន្ទប់ឬក៏កុដិគេជឿថាប្រាសាទនេះធ្លាប់ប្រើជាវត្ថុឬសាលាសិក្សាព្រះពុទ្ធសាសនាគេជឿថាប្រាសាទនេះអាចធ្លាប់ប្រើជាវត្តឬជាសាលាសិក្សាព្រះពុទ្ធសាសនាស្ថិតនៅខាងកើតប្រាសាទអង្គរធំនិងនៅជិតស្រះស្រង់សាងសង់ពីថ្មសែននិងឥដ្ឋសំណង់ខ្លះងាយខូចជាងប្រាសាទធំប្រវត្តិព្រះបាទជ័យវរ្ម័នទី7ព្រះមហាក្សត្រខ្មែរដ៏អង់អាចក្លាហានល្បីល្បាញបំផុតក្នុងសម័យអង្គរព្រះនាមដើមនឹងសម័យរាជសម្បត្តិព្រះនាមព្រះបាទជ័យវរ្ម័នទី7រាជកាលប្រហែលគ្រិស្តសករាជ1181-1218រាជធានីអង្គរធំប្រវត្តិជីវិតដើមព្រះអង្គជាព្រះរាជបុត្ររបស់ព្រះបាទធរណេន្ទ្រវរ្ម័នទី2ព្រះមេដាព្រះនាងជ័យរាជទេវីកាលព្រះអង្គនៅវ័យក្មេងព្រះអង្គទ្រង់រស់នៅក្រៅអង្គរនិងមានបទពិសោធន៍ទាំងសង្គ្រាមនិងការគ្រប់គ្រងកាលឡើងសោយរាជមុនព្រះអង្គឡើងសោយរាជប្រទេសខ្មែរត្រូវបានជនជាតិចាមឈ្លានពានគ្រិស្តសករាជ1177ព្រះបាទជ័យវរ្ម័នទី7បានដឹកនាំកងទ័ពបណ្ដេញចាមចេញពីក្រុងអង្គរបន្ទាប់មកឡើងសោយរាជនៅឆ្នាំគ្រិស្តសករាជ1181សាសនាព្រះមហាក្សត្រដែលគោរពព្រះពុទ្ធសាសនាមហាយានព្រះអង្គប្រើគោលការណ៍មេត្តាករុណាជាមូលដ្ឋាននៃការគ្រប់គ្រងផ្ទុយពីសម័យមុនដែលផ្ដោតលើព្រះហិណ្ឌូសេវៈសំណង់និងស្នាដៃធំព្រះបាទជ័យវរ្ម័នទី7គឺជាព្រះមហាក្សត្រសាងសង់ច្រើនបំផុតអង្គរធំជារាជធានីថ្មីប្រាសាទបាយ័នមានព្រះភ័ក្ត្រញញឹមដ៏ល្បីល្បាញប្រាសាទតាព្រហ្មប្រាសាទព្រះខ័នប្រាសាទបន្ទាយក្តីស្រះស្រង់ផ្លូវថ្មស្ពានមន្ទីរពេទ្យជាង100កន្លែងនិងផ្ទះសំណាក់សម្រាប់អ្នកដំណើរនយោបាយគ្រប់គ្រងរបស់ព្រះអង្គផ្ដោតលើសុខុមាលភាពប្រជាពលរដ្ឋមានចក្ខុវិស័យថាការឈឺចាប់របស់ប្រជាជនគឺជាការឈឺចាប់របស់ព្រះអង្គសាងសង់មន្ទីរពេទ្យនិងហេដ្ឋារចនាសម្ព័ន្ធសាធារណៈច្រើនចុងរាជនិងទ្រង់ចូលមរណៈទីវង្គតព្រះអង្គសោយរាជរយៈពេលជាង37ឆ្នាំសោយទីវង្គតប្រហែលដើមសតវត្សទី13បន្ទាប់ពីព្រះអង្គសោយទីវង្គតសិល្បៈនិងព្រះពុទ្ធសាសនាមហាយានចាប់ផ្ដើមធ្លាក់ចុះ
សារៈសំខាន់ក្នុងប្រវត្តិសាស្ត្រជាព្រះមហាក្សត្រដែលធ្វើឲ្យអង្គររុងរឿងដល់កំពូលទុមរតកវប្បធម៌និងស្ថាបត្យកម្មដ៏អស្ចារ្យត្រូវបានចងចាំថាជាព្រះរាជាមេត្តាករុណារបៀបធ្វើសមាធិងាយៗអាចអនុវត្តបានរាល់ថ្ងៃសម្រាប់អ្នកចាប់ផ្ដើម1រៀបចំកន្លែងជ្រើសរើសកន្លែងស្ងប់ស្ងាត់ខ្យល់ចេញចូលល្អអង្គុយលើកៅអីឬអង្គុយបាតជើងពេលភ្នែកគ្នាហើយតម្រង់ខ្នងឲ្យត្រង់ស្មាធម្មតាមិនតឹងតែងរៀបចំកាយនិងចិត្តបិទភ្នែកស្រាលដកដង្ហើមជ្រៅពី3ដងបបង់ការគិតផ្សេងបន្តិចម្ដង3ផ្ដោតលើដង្ហើមអាណាបាណសតិដង្ហើមចូលដឹងថាកំពុងដកដង្ហើមចូលដង្ហើមចេញដឹងថាកំពុងដកដង្ហើមចេញមិនចាំបាច់គ្រប់គ្រងដង្ហើមទុកឲ្យវាចេញចូលតាមធម្មជាតិរបស់វាអាចផ្ដោតនៅចុងច្រមុះខ្យល់ប៉ះឬពោះឡើងពោះចុះ4ពេលចិត្តរំខានបើមានគំនិតកើតឡើងបែកគំនិតឬក៏បែកអារម្មណ៍កុំបណ្ដេញគ្រាន់តែដឹងថាយើងកំពុងតែអារម្មណ៍បែកហើយនាំចិត្តត្រឡប់មកដង្ហើមវិញនេះជាចំណុចសំខាន់បំផុត5រយៈពេលការចាប់ផ្ដើមពី5ទៅ10នាទីក្នុងមួយថ្ងៃបន្តិចម្ដងអាចបន្ថែមពី15នាទីទៅ30នាទី6បញ្ចប់សមាធិដល់ដង្ហើមជ្រៅវែងបើកភ្នែកយឺតមានអារម្មណ៍ដឹងខ្លួនស្ងប់ស្ងាត់ប្រយោជន៍នៃសមាធិធ្វើចិត្តស្ងប់ stress តិចការផ្ដោតអារម្មណ៍ល្អអារម្មណ៍មានមេត្តានិងការយល់ដឹងខ្លួនឯងសមាធិមិនមែនឬឲ្យគ្មានគំនិតទេគឺដឹងអ្វីដែលកើតឡើងក្នុងពេលបច្ចុប្បន្ន